បងម៉ាប់អើយជួយមួយបងតើអុយអត់ប្រេងទេណាមែនតើ OK សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញវីដេអូចែកម្លែកបងប្អូនពីរបៀបលេងនុយជីកហើយបងប្អូនតែងតែសួរខ្ញុំថានុយជីកហ្នឹងគេលេងរបៀបម៉េចគេធ្វើម៉េចដើម្បីឲ្យថៃខាំអញ្ចឹងណាហើយវីដេអូមុនខ្ញុំបាញបងប្អូនពីរបៀបតម្លាក់នុយបើសិនជាទីតាំងហ្នឹងបងប្អូនមានកន្លែងឈរដូចខ្ញុំអញ្ចឹងមានជាផ្ទះទឹកឬក៏មានជាអីក៏ដោយដែលអាចឈរបាននៅលើទឹកអញ្ចឹងបងប្អូនអាចលេងលើកតម្លាក់លើកតម្លាក់បានគ្រាន់តែបងប្អូនយកនុយរបស់យើងហ្នឹងនុយជីករបស់យើងហ្នឹងតម្លាក់ឲ្យដល់បាតដីទៅបន្ទាប់មកយើងបិទកៃម៉ាស៊ីនមកយើងក៏ធាក់លើកដងឡើងលើបន្ទាប់មកយើងបន្ទន់ដងឲ្យវាធ្លាក់តាមខ្សែយើងទៅនុយដល់បាតយើងលើកឡើងមកវិញគ្រាន់តែប៉ុណ្្នឹងឯងនៅពេលដែលមានត្រីគឺវាវត្តកតុយយកហើយបងប្អូនតែងតែឆ្ងល់ថាត្រីពោត្រីក្លាំងហាយឬក៏ត្រីអីផ្សេងផ្សេងពេលខ្លះមិនអត់ជាប់មាត់ចឹងវាអត់ស៊ីឬក៏វាមិនត្រីពោត្រីក្លាំងហាយឬក៏ត្រីអីផ្សេងផ្សេងត្រីសដាយហ្នឹងនៅពេលដែលវាឃើញនុយអានេះបើតាមខ្ញុំលេងតាមខ្ញុំដឹងពីបងបងដែរពេលដែលវាឃើញនុយចឹងវាវត្តកតុយឲ្យកូនត្រីបើជាធម្មជាតិរបស់វាត្រីលក្ខសីឬក៏ត្រីចវាអញ្ចឹងណាវាវត្តកតុយឲ្យស្លាប់ឬក៏សើសិនបានវាចាប់ផ្ដើមតបាក់នុយតបាក់កូនត្រីនឹងយកតែម្ដងហើយចំពោះពួកនុយជីកយើងវិញនៅពេលដែលវាឃើញអញ្ចឹងទៅវាស្មានតែកូនត្រីព្រោះនៅពេលដែលនុយជីកហ្នឹងនៅពេលដែលយើងលើកឡើងលើហើយយើងប្រឡែងដើម្បីឲ្យនុយជីកយើងធ្លាក់ចោះទៅក្រោមវិញហ្នឹងសកម្មភាពនុយជីកហ្នឹងដូចកូនត្រីបកាច់ដូចកូនត្រីពុលទឹកចឹងអញ្ចឹងនៅពេលដែលវាឃើញអាកូនត្រីពុលទឹកហ្នឹងជាទូទៅគឺវាវត្តកតុយដល់ពេលឃើញនុយយើងដូចអញ្ចឹងដែរក៏វាវត្តកតុយដែរដល់ពេលវត្តកតុយមានអីផ្លែរបស់យើងទាំងលើទាំងក្រោមខាងក្រោមផ្លែមក3ខាងក្រៅខាងលើផ្លែមួយអញ្ចឹងទៅនៅពេលដែលវាវត្តកតុយមកវាតែងតែពេលខ្លះជាប់កតុយពេលខ្លះជាប់ខ្លួនអញ្ចឹងណាហើយពេលខ្លះវាក៏តបាក់ដែរពេលខ្លះក៏មានជាប់មាត់ជាប់អីចឹងដែរអញ្ចឹងបងប្អូនជប់ឆ្ងល់ថាមិនតែពេលខ្លះជាប់ខ្លួនជាប់អីអត់ជាប់មាត់អញ្ចឹងណាហើយចំពោះនៅក្នុងវីដេអូនេះបងប្អូនឃើញខ្ញុំលេងហើយគឺខ្ញុំអត់លេងតម្លាក់ទេខ្ញុំលេងគប់ទៅកដាទឹកទប់គប់ទៅកដាទឹកក៏បានគប់ទៅអែបអាតូបដែលយើងលេងនេះក៏បានដែរជំហានដំបូងយើងគ្រាន់តែគប់នុយទៅហើយបើកខ្សែឲ្យនុយនឹងធ្វើមិនក៏ដោយឲ្យលិចទៅដល់បាតដីពេលដែលលិចទៅដល់បាតដីយើងដឹងថានុយលិចទៅដល់បាតដីយើងបតឹងខ្សែមកបន្ទាប់មកយើងក៏ធាក់ដងឡើងក៏ធាក់ដងឡើងនុយនឹងវាមិនក៏ឆក់ឡើងទៅលើហើយបន្ទាប់មកបងប្អូនមូខ្សែតឹងតិចទៅហើយបន្ទាប់មកតម្លាក់ដងទៅតាមខ្សែហត់ទៅតាមទឹកចឹងណាដល់ពេលដែលដឹងថានុយយើងធ្លាក់ដល់បាតហើយយើងចាប់ផ្ដើមកធាក់នុយឡើងមកលើវិញទៀតយើងកធាក់ដងហ្នឹងនុយយើងកធាក់ឡើងលើទៅគេទៅធ្វើអញ្ចឹងជារឿយរឿយពេលដែលនុយធ្លាក់ដល់ទឹកយើងលើកចុងឡើងកធាក់លើកចុងឡើងទៅអ្នកខ្លះកធាក់2ដងឬក៏អ្នកដូចខ្ញុំអញ្ចឹងខ្ញុំអត់ចេះកធាក់2ដងខ្ញុំកធាក់តែម្ដងហើយអញ្ចឹងនុយកធាក់ឡើងលើនៅពេលដែលវាធ្លាក់ទៅវិញទៅដូចកូនត្រីប្រកាសអញ្ចឹងនៅពេលដែលត្រីវាឃើញគឺវាតាមមកដល់ពេលតាមមកគៀកដល់នុយអីចាប់ផ្ដើមវាវត្តកតុយយកតែម្ដងអញ្ចឹងពីច្រើនគឺជាប់កតុយជាប់ខ្លួនអីចឹងទៅពេលខ្លះជាប់មកទេអញ្ចឹងរបៀបលេងមានប៉ុណ្្នឹងហើយខ្ញុំពិបាកនឹងបញ្យល់ប្រាប់បងប្អូនណាតតែបើសិនជាមកជាក់ស្ដែងចិត្តខ្លួនហ្មងចិត្តគ្នាមកនឹងស្រួលប្រាប់តែអីខ្ញុំនឹងព្យាយាមធ្វើវីដេអូក្រោយៗទៀតបញ្ជាក់ឲ្យច្បាស់បើសិនជាបងប្អូនអត់យល់កន្លែងណាបងប្អូនអាចឆាតសួរឬក៏ខមមិនសួរបានហើយបងប្អូនព្យាយាមមើលក្នុងវីដេអូនេះឃើញទេនៅពេលដែលខ្ញុំកធាក់វាហើយខ្ញុំដាក់នុយឲ្យវាដល់ទឹកហើយកធាក់មកម្ដងទៀតឃើញពេលដែលខ្ញុំកធាក់ឡើងខ្សែវាដកអញ្ចឹងខ្ញុំពវល់មកបន្តិចពវល់មកហើយខ្ញុំបន្ទុចដងចោះទៅក្រោមឲ្យវាហូរទៅតាមទឹកចឹងឲ្យដឹងថានុយនឹងធ្លាក់ដល់បាតដីខ្ញុំកធាក់ឡើងទៀតហើយអញ្ចឹងបងប្អូនព្យាយាមមើលនៅក្នុងវីដេអូហ្នឹងទៅរបៀបលេងរបស់ខ្ញុំហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបើសិនជាឆ្ងល់អីអាចខមមិនសួរនៅខាងក្រោមបានឥឡូវយើងមើលវីដេអូឈិនឈិនទៅ បងម៉ាប់អើយជួយមួយបងចូលជួយមែនទេអត់ហើប៉ុណ្ណាអុកតាលឿនលឿនទៅអីទៅអីអត់ប្រេងទេណាមែនតើដឹងជាប់អីស្ដាយខ្លាចដាច់មាត់ព្រមម៉ាប់អើយអូទៅម៉ាប់ព្រមម៉ាប់បាទ នោះកត្រងប្រឈរនោះត្រីអ្វីខ្លាំងហាយមិនស្រួលជួយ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 វាលើកវាអត់ហើបងជួយកូនត្រីផ្អើទៀតប៉ុណ្ណានោះអូយពូហ្នឹង ពូអ៊ីឡយ អឺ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 កុំកុំមួយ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 ប្រូម៉ាប់ Thank you, brother. ជាប់ឈៀងហ្នឹងខ្លាចដាច់ហ្នឹងបានហ្នឹងបានឡាបានហើយហៅប្រូម៉ាប់ម៉ាប់ប្រូ បារមីមក អត់ទេក៏ប៉ិតបានបារមីស្មាត់ទេរៀលតា ហើយនៅក្នុងវីដេអូនេះដែរក៏ចង់អរគុណដល់បងម៉ាប់ដែរនៅមួយរយៈចុងក្រោយនេះពេលដែលខ្ញុំលេងបានថៃគឺបានគាត់ហ្នឹងហើយជាអ្នកជួយដួសឲ្យពេលខ្លះគាត់ឃើញបានថៃគាត់មកជួយដួសឲ្យដួសអីចឹងណាដោយសារតែពេលខ្លះយើងលេងអាហ្នឹងយើងអត់មានកធនៅក្បែរខ្លួនដឹងតែពិបាកហ្មងអញ្ចឹងត្រូវការតតែមានកធក្បែរខ្លួនបើមិនចឹងទេតមានលក្ខណៈថាមិត្តភ័ក្តិដែលមកជាមួយនឹងគាត់ជួយដួសឲ្យចឹងណាហើយអរគុណមែនតើបងសម្រាប់ទឹកចិត្តបងជួយដងឲ្យរហូតទៅមួយរយៈនេះបានបងម៉ាប់អត់មានបងម៉ាប់ពេលខ្លះប៉ាមប៉ាដែរណាយកម្នាក់ឯងអរគុណច្រើន brother. Shout out to បងម៉ាប់ មួយបាត់ផង ហ្នឹងហើយជូនបានជូនអត់ដែរហ្នឹងខ្ញុំឲ្យខ្លះព្រឹកដល់ងាយ7ចូលហើយបងប្អូននេះត្រូវដែរបកុដជាប់មិនតិចអត់ទេក៏ប៉ិតថ្ងៃហ្នឹងស៊ីសំណាងត្រីរៀលប្រូត្រីរៀលតាអេអាការថ្ងៃសៅរ៍មកព្រឹកដល់ល្ងាចខ្ញុំគ្មានបានមួយណាមកមកឯងឃើញស្រាប់ហ្នឹង ថ្ងៃណាថ្ងៃសមអី ថ្ងៃសៅរ៍នោះថ្ងៃខ្ញុំស្ពៃគេបានគ្រប់គ្នាអេយអេយនឹកចង់ងាប់ឯហ្នឹងប្រូម៉ាប់មកខ្ញុំសួររហូតគាត់ឃើញមានណាគេស៊ុយតែរៀលបានហ៎ វាអត់មានអីបកាយ